ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាតើថ្ងៃនេះយើងមករៀនជាមួយគ្នានៅការបកប្រែវិញ្ញាសាថ្ងៃនេះយើងចង់បកប្រែជាមួយគ្នានៅវិញ្ញាសាសំណួរទី46ជាមួយគ្នាអញ្ចឹងមុននឹងយើងជ្រើសរើសចម្លើយដែលត្រឹមត្រូវជាមួយគ្នាយើងមកបកប្រែពាក្យជាមួយគ្នាសិនមុននឹងយើងជ្រើសរើសអញ្ចឹងពាក្យទី1កុតអ៊ីមនីតាគឺផ្កាពីឈីបអ៊ីមនីតាគឺផ្ទះខ្វាយអ៊ីមនីតាជាផ្លែឈើណាមូអ៊ីមនីតាអញ្ចឹងសមរូបភាពចម្លើយដែលត្រឹមត្រូវទីមានដែរអ្នកអរគ្នាទី1កូតទី2ឈីបទី3ខ្វាយទី4ណាមូចាចម្លើយដែលត្រឹមត្រូវគឺចាទី1កូតអ៊ីមនីតាគឺជាផ្កាចាអញ្ចឹងតទៅមុខទៀតជាមួយគ្នាសំណួរទី47ដូចគ្នាដែរយើងបកប្រែពាក្យសិនមុននឹងយើងជ្រើសរើសចម្លើយដែរត្រឹមត្រូវទី1កូតអ៊ីមនីតាទី2អូតអ៊ីមនីតាទី3ណាមូអ៊ីមនីតាទី4ខាវគូអ៊ីមនីតាទី1កូតអ៊ីមនីតាគឺជាផ្កាទី2អូតអ៊ីមនីតាគឺសម្លៀកបំពាក់ឬក៏ជាខោអាវទី3ណាមូអ៊ីមនីតាគឺជាដើមឈើទី4ខាគូអ៊ីមនីតាគឺគ្រឿងសង្ហារឹមអញ្ចឹងយើងមើលរូបភាពហើយជ្រើសរើសចម្លើយដែលត្រឹមត្រូវចាអ្នកទាំងអស់នេះជ្រើសរើសបាច់ជាត្រឹមត្រូវហើយទី3ណាមូអ៊ីមនីតាសំមុខទៀតដែរអ្នកនរគ្នាសំណួរទី48អញ្ចឹងយើងមកប្រែពាក្យទី1 Nando Imnida គឺជាចង្ក្រានទី2 Sanpunki Imnida ចា Sanpunki គឺកង្ហារទី3 Aircon Imnida ម៉ាស៊ីនត្រជាក់ទី4 Kasimki Imnida Kasimki Imnida ម៉ាស៊ីនចំហាយទឹកចម្លើយដែលត្រឹមត្រូវចាមើលរូបភាពអ្នកអរគ្នាប្រជាពិភពស្គាល់ចម្លើយដែលត្រឹមត្រូវទី1 Nandro Imnida គឺជាចង្ក្រានចាអ្នកអរគ្នាប្រជាចង្ក្រាននេះប្រភេទចង្ក្រានអាំង BBQ ខ្នាតតូចអីចឹងអ្នកអរគ្នាចាអញ្ចឹងទី49ជាមួយគ្នាបបប្រែពាក្យជាមួយគ្នា49ទី1 Cup Imnida Cup Imnida ទី2 Ramyeon Imnida ទី3 Nembi Imnida ទី4 Thoma Imnida ចាចម្លើយដែរត្រឹមត្រូវទី1គេអ្នកអរគ្នាបបម្ដងទៀត Cup អៅរាមយ៉ុនមីណេមប៊ីឆ្នាំថូម៉ាជ្រុញចាចម្លើយដែលត្រឹមត្រូវគឺទីចាទី3ណេមប៊ីនីដាចាអញ្ចឹងថ្ងៃនេះយើងបានរៀនជាមួយគ្នាហើយសម្រាប់អ្នកទាំងអស់គ្នាដែលចង់បានសៀវភៅដែលខ្ញុំកំពុងតែបកប្រែនេះអ្នកទាំងអស់គ្នាអាចជាសៀវភៅបានដែរឬក៏អ្នកទាំងអស់គ្នាអាចចុះឈ្មោះចូលក្រុមដើម្បីមើលវីដេអូ
រៀនអំពីសៀវភៅនេះក៏បានដែរមានបកប្រែពន្យល់លម្អិតអំពីថ្នាក់វិញ្ញាសា2000សំណួរនេះតែម្ដងដែរអរគុណច្រើនអ្នក